Oh shit. Boy, speak. Boy. បងសនាឃើញយាមបានពលេងសិស្សឯងអរគុណឈ្មោះ Debra បាទនេះយើងឃើញថាថតរូបវីដេអូជាមួយ Debra ទៅថៃដោយសារតែមានអ្នកសនំពោឲ្យធ្វើវីដេអូជាមួយ Debra ច្រើនគឺថាចង់ឃើញពលេង make up ឲ្យ Debra វិញអញ្ចឹងថ្ងៃនេះយើងនឹងមក make up ឲ្យ Debra នេះរ៉ាប់ដែរភ័យមិនអញ្ភ័យអត់ជឿទុកចិត្តលើសង្សារទៅដែរមែន No ដោយសារដល់ថាពលេងប្រកែកផាត់មុខចឹងទៅអត់ដឹងថានឹងហើយខ្ញុំជិះជាសัตว์អីអូខេអត់ទេសំខាន់ Debra ស្អាតចឹងមិនគាត់នៅតែស្អាតស្អាតជានិច Yes ស្អាតជានិចយើងកុំភ្លេចត្រូវសំអាតកាយអូខេចឹងយើងមុននឹងចូលទៅដល់ Makeup របស់យើងឯហ្នឹងយើងមានរបស់មួយមិនណែនាំអ្នកទាំងអស់គ្នាតែនេះប៉ិតជារបស់ល្អមែនគឺខ្ញុំបានពី Skin 7ដែលនេះគឺជាឡេទឹកអប់សម្រាប់លាបលើដៃលើជើងអញ្ចឹងយល់អត់លាបលើដៃលើជើងវាក៏អូបអ្នកទាំងអស់គ្នាហងៃ Debra ក៏ប្រើហ្នឹងខ្ញុំក៏ប្រើហ្នឹងអត្ថប្រយោជន៍របស់វាហ្នឹងគឺថាវាក៏អូបដូចទឹកអប់ចឹងទេហ្នឹងហើយក៏អូបវាមានរបៀបក៏អូបឈួយហ្នឹងគេទៅមកហើបហើហត់ហើយចង់ហត់ទៀតហើយវាគឺជាឡេដែលធ្វើឲ្យស្បែកយើងភ្លឺថ្លាជាងមុនហើយវាប្រើជំនួសទឹកអប់បានក្លិនរបស់វាក៏អូបដល់ពេញមួយថ្ងៃហើយទៅចឹងនិយាយថាឡេនេះមិនមែនតែក្លិនទេវាផ្ដល់សំណើមឲ្យស្បែកយើងទៀតចឹងទៅណាយ Debra ប្រើថ្ងៃនេះមែនខ្ញុំចង់ប្រាប់ថាឡេហ្នឹងគឺមាន3ក្លិន Paris Tokyo ហើយជាមួយនឹង New Yorkហើយសម្រាប់ខ្ញុំប្រើ Paris ប្រងថ្ងៃហ្នឹងខ្ញុំវិញប្រើ Tokyo យាគាត់ប្រើ Tokyo មួយទៀតគឺ New York អញ្ចឹងមាន3ក្លិនអ្នកនរគ្នាបើសិនចង់បានលេទាំងអស់ហ្នឹងប្រើដូចពួកខ្ញុំដែរចង់បានស្បែកអូពេញមួយថ្ងៃអាចសាកមើលបានហ្នឹងហើយអ្នកនរគ្នាអាចឆែកមើល page របស់គាត់នៅខាងក្រោមហើយគាត់មានទាំងជួលទូទាំងប្រទេសតែម្ដងហ្នឹងហើយអូមែនតើអ្នកនរនិយាយទៅគឺថាអូឈ្ងុយតោះឥឡូវយើងចាប់ដើមវីដេអូរបស់យើងថ្ងៃហ្នឹងអ្នកនរគ្នាដូចដឹងគឺថាថ្ងៃនេះបុលេងមក Makeup ឲ្យសីសា Debra អញ្ចឹងអញ្ចឹងភ័យមែនកាលពួកយើងនៅក្នុង17ភ្លេងស្ទូឌីយោដែលគាត់ជួយថតដោយសារតកម្មមុន Debra ធ្លាប់ Makeup ឲ្យខ្ញុំអញ្ចឹងខ្ញុំដឹងពីកលការនៃការផាត់មុខខ្លះខ្លះតែខ្ញុំអត់ស្ដាយមើល Makeup Tutorial ដូចគេទេឥឡូវការលើកមុនគាត់លាបម្សៅ Baby ឲ្យខ្ញុំលើមុខឥឡូវខ្ញុំលាបម្សៅ Baby លើមុខគាត់វិញអរគុណដល់ Mama គាត់ដែរអរគុណដល់មីងអូសាយចឹងហើយដឹងអុយប្រឡាក់មាត់ប្រឡាយពេញនេះតែប៉ាត់មិនផាត់គេត្រូវលើកសក់អីស្រួលសិនចឹងអងមែនភ្លេចតែឃើញមកឥឡូវលើកសក់ Debra ឲ្យឃើញប្រពើចសិនចូលតាមផាត់អូខេឥឡូវយើងផាត់មុខឲ្យដបងដោយសារយើងអត់ប្រើ foundation ទេមុខពួកខ្ញុំគឺ natural ពេលនៅក្រុមផ្នែកហ្នឹងគេត្រូវឲ្យថ្នមព្រោះអីស្បែកក្រុមហ្នឹងវាស្ដើងចាំផាត់ឲ្យរបៀបចាប់បដាឲ្យចូលក្នុងក្រុមផ្នែកបាត់អីហ្នឹងខ្ញុំចាំហ្មងខ្ញុំចាំច្រឡំស្គាល់ចាំស្គាល់ហុំផ្នែកមានពលេងអូខេហើយអីលើកដបងយើងផាត់ម្សៅ baby ឲ្យហើយមើលសុំណែសុំណែអូយចូលហុំផ្នែកយ៉ាងសំខាន់ហ្នឹងចាំអញ្ចឹងច្រឡំអាយឆាដូអានអាយឆាដូហ្នឹងគេអាយឆាដូហ្នឹងទៀងអាយអាយផ្នែកឆាដូផ្នែកស្មៅផ្នែកកាប់សេរីហើយយើងបងមិនដឹងបងណែ make up អានេះគេមកក្រៃទៅអត់ហើយគេថាលើនេះមិនផាត់នឹងខំអូប្លែកប្លែកបាត់អូ my god នេះលើដល់បាត់តែលើពីមុនណោះសាលាអូននោះគេធ្វើ haunted house ស្ទះខ្មោចហើយទៅអូនដើរទៅធ្វើម៉ៃពេលគុនអញ្ចឹងពេលគេផាត់គេផាត់ណាក្រុមហ្នឹងហើយផាត់ពណ៌ហ្នឹងពណ៌កម្លាំងហ្នឹងគេផាត់ណាក្រុមអញ្ចឹងមកដូចខ្មោចអូដល់សោកអ្នកនារគ្នាហេជួយហើយនឹងយើងផាត់ចឹងទៅដើម្បីឲ្យ Debra កាន់តែស្អាតកាន់តែមានសម្រស់ទៅជាស្ត្រីជាងមុនស្ត្រីជាងមុនអេ more girly ខែជាកូនស្រីជាងមុនមកខែទៀតជាងមុនអូខេផាយឈប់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 មែនផាត់ផាត់ឡើងធ្លាក់ផ្នែកគេគូគេគូឲ្យវារៀបឡើងមកចឹងអេបើអានេះមិនច្រឡំដាក់មួយឥឡូវដាក់អាខាងនេះមួយដែរវាស្មើគ្នាโอเคมาช่วยกระจกติ๊กมั้งอืมอ่ะคือโอบอ่ะโอบอ่ะเลมอืม
ខ្ញុំបងក្អូបដូចគ្នាឥឡូវផាត់ផ្នែកហើយអញ្ចឹងយើងដល់វគ្គគូផ្នែកវិញម្ដងនេះគេមិនផាត់តែ1ពណ៌គេផាត់ពី2ពណ៌ជួសគ្នាច្រើនអញ្ចឹងហ៎ដាក់បដោយអូខេឥឡូវខ្ញុំហៅពណ៌ខ្ញុំដាក់ពណ៌ថាអូឈូតតាឃើញហ្នឹងបើតើខែតាទេអញ្ចឹងផាត់មួយអញ្ចឹងមិនចាំផាត់មួយចៃបងផាត់មួយអូនរហូតអញ្ចឹងហើយអូនមិនផាត់មុខទេបើអត់ដឹងណាផាត់មុខចង់ថាឈូតដាក់លេងហត់ដងដែរផាត់មុខអត់ផាត់មុខក៏ឈូតផាត់មុខក៏ឈូតពេលផាត់ហ្នឹងសុបាយប៉ុន្តែពេលលាងខ្ជិលលាងសុបាយសុបាយសុបាយប៉ុន្មានអូខេអូខេបងអូខេអូខេយ៉ាអូខេនៅ eyeliner ណែអូគូនគូនចាំអូនខែនឹងនៅ eyeliner ទីទៅបោះមីងហីមែនបោះទីប្រាអញ្ចឹងអានឹងជួកន្លែងនេះហើយតែអានឹងគូនគូគូ eyeliner ចាក់ខឹងតុយគេហៅអូខេយកលុយអើយអូ shit oh my god កុំដាក់មើលកុំដាក់មើលកតុយ2កតុយ3កតុយ1ហីចាប់បណ្ដោយអឺអឺក្ដាស់ក្ដាស់ជួយយកអា I can clean it too មើលវ៉ៃឡាអឺសិលុតសំតធម្មតាយើងឃើញអ្នកផាត់មុខគឺច្រើនគេពាក់មួកចឹង No need to teach me It's my tutorial okay. អូយបាទនិយាយទៅតាំងពីទូចឲ្យតែរឿងផ្នែកខាងគូកំនូគួយគឺស្រោពងទាមកគូបានដូរ៉េមុនមួយអានេះមែនគូចាំអូខេ Come on babe គូចាំគេដុតអាកតុយហើយអាមុខមុខនឹងគេថាថាតែគាត់នេះដុតពីកដាលនេះហ្មងបងឃើញបាញ់ស្លុយគេគូតែអញ្ចឹងអូកាប់មើលមើលមើលបាត់ដែរមកណៃអឺចាំមិនសូវគូអ្ហ៎Oh my god. Oh my god. เออผัดตะไคร้ซ่าตึดๆเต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 อาจปรับปองบานเตเป้ปุ้ยถ้าชีเรื่องคนหรือมอกปีบองกัดจานคันนี้สะอาดคันนี้คืนหลังสมาร์ทบ่ให้เอาไว้คันนี้หลังตวนตวนตวนอ๋อยังมาได้มือเมคอัพทูทอเรียลมีมั้ยគេអាចណានីស្ដើមពេកថែមថែមថែមពេលអូនផាត់មួយមកអូនមិនសើគេមកសើអូន I love you yeah មកស្លាញ់អូនហ្នឹងហ่ะមកឃើញអូនស្អាតហ្នឹងហ่ะមិនសើហ្នឹងបាត់ទៅក្បាលគ្នាពងធំហ្នឹងអីទេថាក្បាលទៅបើក៏ស្អាតដែរអូខេខ្ញុំគិតថាប៉ុណ្្នឹងបានហើយអូអានឹងគេលើស្ពល់ហ่ะអឺជីងគឺជីងគឺអាជីងគឺជីងโอเคខាងនេះមុនមកទួញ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 វាចប់ជក់ពេកជាងគេគូសវាឲ្យវាជិញតិចសិនហើយមកគេមកវាអូយឈឺទេឈឺទេអរគុណជីវ៉ាហើយហេអរហិនមកចាក់ហ្នឹងអាអត់ជឿទុកចិត្តសង្សារអីមែនណៃខ្លាចស្អាតពេកទៅរំភើបហ៎បានខាងនេះមកគុំបែរដល់មកទុកទុកកាលៃនេះថាមើលកាលៃនេះខ្លៃអូខេឥឡូវយើងដល់វាលីបក្រែនហើយហោះហាមាត់លាទៀតអឺខ្យល់ខ្យល់យ៉ាងលឿនលឿនអូ look at thisyeah yeah alisley okay 1 2 3 ha 1 2 3 okay 1 2 3 chop phat hai chop chop le sley okay 1 2 3 action okay too long le sley le sleyNo, no, no, no. That's my, that's the owner.
vẹ chinh chàng cú chinh chàng á cú ở chinh chàng á cú hộp hộp này chinh chàng chàm chinh hộp này oh my god nãy cái bột mình ta muốn chàng kia mọi khái niệm từ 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 ơi xa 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 thì này nắng mặt trôi là ok một khang đi một khang đi ok chơi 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 mình có hôm nay cướp tập bộ mình mơ khờ mình nên để gần cướp tập bộ này ô la mà lười chơi anh đi đặt tít tít cái chân tay vịt đồng đồng mày chân như thế kia kia vi five minutes later bắt ta men hai chỉ bắt ta hai nha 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 mất ba cái này ok ba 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 quên kiếm nước ư bắt ta bắt đầu ô cọp sợi mau nè mau ô bắt ta đã lừa bắt họ nè bán nè bán make up out free free sáng nè ไอ้หมอนี่ผ่อนทางซะก่อนเอ๊ะเป็นไรเป็นไรเลยพาตังงอดนะโอ้ยไอ้หมอนคนไหนคอนทอร์ชมองตึ๊ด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 អត់ទេអានកដានេះគឺទុកឲ្យសអអញ្ចឹងពួកឯងខ្ទង់ហ្នឹងគេអាពណ៌កម្លាំងបងដែររៀនគំនូរអាអាកម្លាំងហ្នឹងគេធ្វើដូច shadow shadow អញ្ចឹងដើម្បីឲ្យអាខ្ទង់សនេះវាលេចមកផុសឃើញស្រួលទេចាំហើយ fun fact ពីខ្ញុំមួយគឺការដែលខ្ញុំនៅរៀនមកគំនូរបន្ទុកគំនូរគឺ8ហើយបន្ទុកគំនូរខ្ញុំបានហ្នឹងគឺ 4.5 មានឃើញស្រួយតាណាផងចាំគេដាក់ contour ណាអឺមកមកដាក់ច្រើនបាទហើយនៅក្បាលថ្ងៃអាកូននេះនឹងផាត់ជាងក៏អាចឈប់ដែរអូខំបាទហើយអូ1 2 4ใครคิวดัดโอเค time to selfie I love you I love you more than you thank you so much จังไงล่ะครับนี่คือจิการทักมุกเอาเดบราดาวกุมเล้งហើយបើសិនជាមានការខុសឆ្គងអីសូមកុំប្រកែកបានដោយសារខ្ញុំអត់ដែរ make up តាំងពីកាលនោះគឺខ្ញុំអត់ដែរ make up ឲ្យនរណាគេមានអញ្ចឹងគាត់គឺជានារីដំបូងដែលខ្ញុំធ្វើការ make up ឲ្យហើយមើលទៅគឺថាឃើញស្អាតហ្មងហ្នឹងហើយបំភិចសរសេរ comment នៅខាងក្រោមនិយាយពីការផាត់មុខរបស់ខ្ញុំមិនដែរតើគួរតដាក់មកបន្ទុកពី1ដល់10បន្ទុកតើបានមកបន្ទុកព្រោះខ្ញុំដឹងថាខ្ញុំផាត់មុខស្អាតទេប្រាគាត់ស្អាតស្រាប់មិនក៏ស្អាតនៅតែស្អាត yes ហ្នឹងហើយអរគុណអ្នកគ្នាដែលតែតែតាមដានក៏ដូចជា control មកដល់ពួកយើងហើយមើលវីដេអូយើងតាមពីដើមមកដល់ចប់បើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំវិញកុំភ្លេចចុច subscribe នៅត្រង់នេះហ្នឹងហើយហើយបើសិនចង់មើលវីដេអូទៅទៀតអាចចុចខាងនេះឬក៏ខាងនេះបានយ៉ាអរគុណអ្នកគ្នាចឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណដែលប្រាដូចគ្នាទេប្រាខ្ញុំចង់និយាយថាដេប្រាឈួតមែនតើអញ្ចឹងកុំភ្លេច comment និយាយពីដេប្រាផងថាមកដេប្រានេះយ៉ាងមិនដែរអរគុណអរគុណអ្នកគ្នាអរគុណដល់ team 110 play thank you bye bye មីបលា